សោមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅដីនារីរោងក្រោះដ ਾਇ គ្រូពេទ្យវេះកាន់ដាច់ពវិនសម្រាប់ຈັດបដងមន្តីពេទ្យសម្រាប់ជាបាលបង្កបញ្ហានោះដីស្រ្តីកម្មការរោងចាក់ដែលត្រូវបានគ្រូពេទ្យវេះកាន់ដាច់ពវិនសម្រាប់ຈັດបដងមន្តីពេទ្យសម្រាប់ជាបាលឯកជនតាមបីរូបចិត្តទោទាក់ទងករណីនេះក្រសួងសុខាភិបាលបានរកឃើញថាមន្តីសម្រាប់ជាបាលឯកជននោះបានធ្វើប្រហេះដែលបានអនុញ្ញាតឲ្យឆ្លមមិនទាន់មានជំនាញច្បាស់លាស់ធ្វើការរំលូតកូន បានអាយុ18សប្តាហ៍តួយ៉ាងណាមន្ត្រីសហជីពស្នើទៅกระทรวงសុខាភិបាលគូទ្រួតពិនិត្យឡើងវិញលើវិស័យនេះនឹងតោសតនលើមន្តីពេទនឹងគ្រូពេទដែលធ្វើប្រទេសនោះស្ត្រីរងគ្រោះបន្តស្ថិតក្នុងបន្តពងសង្គ្រោះបន្តដដ ael ចំណាយមន្តីសម្រាប់ជាបាលដែលធ្វើប្រទេសនោះត្រូវបានกระทรวงសុខាភិបាលបတ်បន្តអាសន្នដើម្បីធ្វើការសើបអង្កេតចាប់វិធានការបន្តដីលោកស្រីឈៀងត្រៃអូនគឺលោកភែងវឿនដែលកំពុងតាមថែប្រពន្ធនៅមន្តីពេទឲ្យវិស័យអាស៊ីសេរីដឹងនៅថ្ងៃទី1ខែធ្នូ ថាពេលនេះសច្្យាធិបតីរបស់โลกបានដាក់ពាក្យបណ្តឹងទៅមន្ត្រីពេទ្យសម្រាប់ជាបាតដើមអង្ក្រងដែលបានបណ្តាច់បណ្តាយឲ្យប្រព័ន្ធរបស់โลกប្រឈមគ្រោះថ្នាក់ដល់អាយុជីវិតនេះរួចហើយโลกអាចដឹងទៀតថាដោយលោករវលថៃតំប្រព័ន្ធក្នុងមន្ត្រីពេទ្យโลกមិនតាន់ដឹងសម្មតិកិច្ចឬតុលាការຈັດពិធីនាកាបែបណាលើមន្ត្រីសម្រាប់ជាបាននោះនៅឡើយទេបុគ្គលជាគណៈកម្មការរងចាក់រូបនេះសំខឹមថាតុលាការនិងស្ថាប័នពេពពណ៌និងជួយរកយុត្តិធម៌ដល់ប្រព័ន្ធលោកโลกពេញវឿនបានរៀបរាប់ប្រាប់ ខ្ញុំឲ្យខាងបងចាត់ចែងដាក់ពាកបណ្ដឹងនៅនៅហាយបងខ្ញុំអត់ដឹងដែរខាងបងខាងតាគាត់ជាអ្នកចាត់ចែងខ្ញុំអត់ដឹងទេបងសម្រាប់ខ្ញុំនិយាយអត់រួចនឹងលោកពេញវឿនអាចដឹងទៀតថាពេលនេះកាកបាត់ក្កំហមបានជួយចិញ្ចែងថ្លៃព្យាបាលប្រពន្ធលោកដែលកំពុងសង្គ្រោះនៅមន្ទីរពេទ្យកាលម៉ែតទោះយ៉ាងណាលោកថាមុនពេលប្រពន្ធរបស់លោកត្រូវបានសាធារណៈជនដឹងលឺដូចនេះលោកបានចំណាយប្រាក់អស់ជាច្រើននិងបានចৌងការលុយគេដើម្បីជួយសង្គ្រោះប្រពន្ធតាំងតែ ពីពេតឯកជនមន្តីពេទ្យរដ្ឋនឹងទៅដល់ប្រទេសវៀតណាមទៀតផងតាកតងរឿងនេះប្រធានសហភាពការងារកម្ពុជាលោកអាត់ធនយល់ថាករណីនេះគឺមានការឆ្លវេប្រះហេះឬការបញ្ជកចិត្តទុកដាក់ទាំងមន្តីពេតឯកជននិងពេទ្យរដ្ឋលោកអាត់ធនលើកឡើងថាករណីនេះតាកតងដល់អាយុជីវិតប្រជាពលរដ្ឋដូច្នេះលោកទៀមទាទៅក្រសួងសុខាភិបាលដោះស្រាយបញ្ហាដោយលឿនអន់និងគ្មានអំពើពុកដលួយលោកអាត់ធនបេតនៅគន្លែងដើមអង្ក្រងថាអាចខុសបច្ច័យកទេ ចាស់ប៉ុន្តែនៅពេលមកដល់ពេទ្យធំពេទ្យជប៉ុនអីចឹងហើយដែលមានឧបករណ៍គ្រប់គ្រាន់ហាក់អ្វីมันជួយសង្គ្រោះឬបញ្ជូនទៅវាកាត់នៅកាលាម៉ែតបិណ្ឌបាយឲ្យគ្នាទៅវិញទៅមកទៅដល់វៀតណាមត្រឡប់មកវិញអញ្ចឹងខ្ញុំគិតថាហានីភ័យណាស់សម្រាប់គ្នាมันដឹងថាគ្នាឈ្មោះចាប់ណាស្ត្រីជាកម្មកររោងចក្រឈ្មោះជាងស្រីអូនអាយុ22ឆ្នាំរកឈុំនិងគ្រោះថ្នាក់ដល់ជីវិតក្រៃមន្ទីសម្រាប់ព្យាបាលតាមអង្ក្រងបានរំភ្លូតក៏ក្នុងផ្ទៃដល់ពេទ្យវាកັນធ្វើការដាច់ពូវៀននិងប៉ះពອດ ដោះស្បូនចត្រីរូបនេះយ៉ាងធន់ធ្ងោមុនឈានដល់ការរំលូតនេះមន្តីសម្រាប់ជាបាតដើមអង្ក្រងរោគឃើញថាកូនក្នុងពោះរបស់លោកស្រីឈៀងស្រីអូនអាយុ18សប្តាហ៍ឬ5ខែបានស្លាប់ក្នុងស្បូនតេតងរឿងនេះក្រសួងសុខាភិបាលចេញសេចក្តីប្រកាសព័ត៌មានឲ្យដឹងថាករណីនេះគឺជាការធ្វើប្រហែរបស់មន្តីសម្រាប់ជាបាតដើមអង្ក្រងប្រេតតឹងលិក្ខាត់របស់ក្រសួងសុខាភិបាលចោះការពីថ្ងៃទី30ខែវិច្ឆិកាប៉ុន្តែទៅបន្តនៅបានផ្សាយនៅថ្ងៃទី1ខែ នៅឲ្យដឹងទៀតថាមុនទីសម្រាប់ជាបាននេះបានអនុញ្ញាតឲ្យឈមបដែលមិនតន្តទទួលបានការបន្តបណ្ដោះបណ្ដាលពេញលិញដៃពីការរំលូតកតធ្វើការរំលូតដែរនេះជាការអនុវត្តខុសបច្ច័យទេនឹងកូការណែនាំរបស់ក្រសួងសុខាភិបាលក្រៃរົບឃើញបញ្ហានេះក្រសួងសុខាភិបាលសម្រាប់បាត់បន្តអាសនមុនទីពេតសម្រាប់ជាបានតាមអង្ក្រងតាមបៃបន្តនីតិវិធីស្រាវជ្រាវតាមផ្លូវច្បាប់លឺមុនទីពេតសម្រាប់ជាបាននោះក្រសួងសុខាភិបាលក៏តម្រូវឲ្យមុនទីសម្រាប់ បានតាមអង្គរងនេះតូទូខោត្រូវចំពោះមកច្បាប់នៅកម្មហោរបស់ខ្លួននេះដែរចំណាយពេទឆ្មបមោះអង្គធេរិនដែលក្រសួងរោគឃើញថាជាអ្នករំលូតកូននោះត្រូវដាក់ទណ្ឌកម្មមិនអោយប្រកបវិជាជីវៈជាឆ្មបរយៈពេល2ឆ្នាំទោះយ៉ាងណាក្រសួងសុខាភិបាលមិនបញ្ជាក់ថាឲ្យបានច្បាស់លាស់ពីការធ្វើប្រហេះនេះទេ